អស់លេញមិញគេងលក់មិញ មកភាំង មិនមកភាំងទេមិញខ្ញុំចូលហើយជិតអឺអឺណាញ៉ាំអាឡងចិត្តមកវិញទៅ មិនលើដែរបង អាឡង បាទ ឯងមិនឲ្យវាចូលមកក្រោម ទៅលើ ឲ្យវាចូលមកទាំងអស់គ្នាមកពូញ៉ាំហើយញ៉ាំហើយគួយអឺទូទៅភ្ញាក់ពីគេងមិញពេលខ្លះរំពងនិយាយមែនតើដូចពពកអញ្ចឹងវាបោកបក់ហើយក៏វិលវល់ទៅវិញទៅមកអឺភ្ញាក់ពីគេងមិញបានដាក់កាហ្វេមួយកែវហើយធ្វើការទៀតសួស្តីក្មួយសីហាពូបើគេឲ្យចូលធ្វើទាហានពូចូលអត់ពូកាលយើងប្រើ PHL ខំ friend Facebook ខ្ញុំណាស់ share តែរឿង switch ប្លុកវាចោលទៅញ៉ែឯងទៅខ្វាយខ្វល់អីជាមួយវា Telegram នេះបោះ Telegram របស់យើងមែនពូមានដឹងអីទៀតអត់អូតាំងពីម្សិលមិញដូចព្យុះសង្គ្រាហើយមើលឯងអត់មើលចុះអត់មើលព័ត៌មានវិថាដែរទៅយកក្តាំងតិចសិឡុក មិនឃើញដាសា ណាសាមនៅក្នុងទូទឹកកកតែអមអបអរឲ្យចូលមកក្រោមសាឡាមអាឡៃគុំសួស្តីសម្លាញ់អឺអាហ្នឹងវាផ្សេងគ្នាមនុស្សបងមិននឹងទៅចេះប្រាប់មិនចេះហៅមិនទេបើទៅទៅធ្វើអាហ្នឹងវាមិនអីទេបាទទៅឲ្យមិនធ្វើទៀតអាហ្នឹងគេថាជោគអាជោគមិនជោគចៅមិនចៅយកជើងរាទឹកហ្នឹងអាហ្នឹងគឺជាខុសទេញ៉ាំបាយនៅ នៅបង ជិះអញនៅផ្ទះលោកហាដូច តងទឹក ហ៎ តងទឹក មិនបានមកងូតទឹក មិននៅកាប់វីដេអូ អូ អូអេតនហើយ ចុះទូខាងក្រោមទូណា ទូ ទូបន្ទប់ខ្ញុំទូអារេ បាទ អូចៃរីបហើយ ហើយអស់ហើយ ចុះមិនដាក់អស់នៅដាក់គ្រប់ នៅនៅ នៅមិនឈុតទៀត នៅម៉ៃមួយហើយវេបអឺវេបខាងមកនៅដល់ម៉ៃមួយ ចុះមិនប្រាប់អតិវិសិទ្ធខ្ញុំមិនឲ្យយកមកហើយ គាត់ថាស្អែក អញ្ចឹង បាទនៅម៉ៃនៅអ៊ីនធឺណិត ប្រាប់មកកុំទម្លាប់ធ្វើអីចាំចាំមកពេលវេលាខ្លះវាធ្វើបានធ្វើទៅកុំកុំចាំអាចាំនេះវាវាទៅជាទម្លាប់ទៅដូចពងយើងចាំចាំអាទៅធ្វើបានហ្នឹងអត់ធ្វើឲ្យចាំ បាទ ពាក្យថាចាំហ្នឹងវាធ្វើឲ្យយើងទៅជាទម្លាប់ចាំ ទូខ្ញុំនៅអ៊ីនធឺណិតមួយទៀតតនតាតែមើលឲ្យមើលស្អែករ កអីអង្គុយមកជួយណាភ្លើ លើឡើងទៅលើហើយ ហ៎ ឡើងទៅលើហើយ Please call me get out. ហើយ អឺពីដំបូងឡើយចេះក៏ពិតទៅពូពូគិតថាជាមួយក្រុមការងារជីកញ្ចក់ TV ទាំងអស់អឺយើង share គ្នាហើយជាមួយនឹងធីមការងារក៏ប៉ុន្តែដោយសារមើលទៅវាបថុចអីពេកវាបន្ទាន់ពេកអញ្ចឹងក៏ពូដាក់ QR code ហ្មងទៅហើយជាក់ស្ដែងពូអាចនិយាយបានថាពូប្រមូលតែ2ទៅ3ថ្ងៃទេពូពូនិយាយមែនទៅគឺពូបញ្ញាប់ហ្មងព្រោះដោយសារយើងបញ្ញាប់ ប្រមូលលុយនោះគឺយកយកទិញសម្ភារៈមានគ្រឿងឧបភោគបរិភោគអាហារគ្រីមក្រោះហើយទឹកអីផ្សេងផ្សេងគឺយើងដឹកយកទៅឲ្យពួកគាត់លើកនេះអាចនិយាយបានថាវាជាសង្គ្រាមទ្រង់ទ្រាយធំហើយវាខុសពីលើកមុនលើកមុនបើទោះបីជាធំដែរប៉ុន្តែរយៈពេល5ថ្ងៃវាមិនទាន់ដល់ថ្នាក់បានន័យថាជំលះប្រជាពលរដ្ឋតាមបណ្ដោយព្រំដែន លើកនេះយើងឃើញមានតាំងមកប្រទេសមានជ័យឧត្តរមានជ័យអឺព្រះវិហារបាត់ដំបងឥឡូវហ្នឹងធ្លាយដល់កោះកុងទៀតកោះកុងក៏ចាប់ផ្ដើមចង់ប្រកាសអាសន្នហើយអញ្ចឹងបងប្អូនភីសឹកមកលើគឺលក្ខណៈទ្រង់ទ្រាយធំអញ្ចឹងវាច្រើនដល់ទៅរាប់ម៉ឺនគ្រួសារអញ្ចឹងបងប្អូនខាងនោះជួយខ្លះទៅពូខ្លះទៅខាងនេះខ្លះទៅក្នុងនាមយើងជាខ្មែរតែមួយអញ្ចឹងយើងអត់មានប្រកាន់និន្នាការយើងអត់មានប្រកាន់រើសអើងឬក៏យើងគិតថាអូតើដល់ពួកអនឡាញគេមានលុយបានគេធ្វើបានឲ្យតែមានបេះដូងឲ្យតែមានទឹកចិត្តហើយពួកគាត់ក៏ជួយយើងក៏ជួយអញ្ចឹងកំឡុងពេលនេះអត់ចាំបាច់ទៅមាក់ងាយឬក៏ទៅឆ្លោះបកាយនេះទេជួយតាមលទ្ធភាពអ្នកណាជួយបានប៉ុណ្ណាជួយប៉ុណ្ណឹងជាខោអាវក្តីជាម៉ងជាភួយជារបស់ញ៉ាំរបស់ហូបជាទឹកពួកគាត់ត្រូវការចាំបាច់ហើយយើងអត់ដឹងថាសង្គ្រាមលើកនេះគឺចប់ពេលណាទេព្រោះរយៈពេលនេះដូចជា2ថ្ងៃទេបាទ2ថ្ងៃហើយហើយនៅតាមបណ្ដោយសមរភូមិក្រៅដូចនៅខាងភូមិជោគជ័យភូមិព្រៃច័ន្ទនៅខាងព្រំប្រទល់ព្រះវិហារកងទ័ពយើងបានគ្រប់គ្រងទាំងស្រុងហើយទាំងភ្នំទ្របដែលយើងតែងតែគិតថាថៃយកហើយថៃយកហើយឥឡូវនេះពេលនេះមកនេះគឺកងទ័ពខ្មែរយើងកងទ័ពកម្ពុជាយើងបានគ្រប់គ្រងទាំងស្រុងនេះគឺជាជោគជ័យក៏ប៉ុន្តែយើងមិនទាន់បានកំណត់បានន័យថាមិនទាន់អាចគ្រប់គ្រងសង្គ្រាមនឹងបានទាំងស្រុងទេព្រោះអាស៊ីមនឹងគឺវាកំពុងតែធ្វើការបានន័យថាតដៃតបតមកយើងវិញខ្លាំងណាស់ហើយរឿងដែលថោកទាបបំផុតបើសម្រាប់កងទ័ពខ្មែរយើងគឺយើងផ្ដោតទៅលើសមរភូមិលេនដ្ឋានយោធារបស់ស៊ីមទេប៉ុន្តែវាអត់គិតអញ្ចឹងទេសូម្បីតែទីប្រជុំជនក៏វាអាចទម្លាក់គ្រាប់មកបានដែរអញ្ចឹងបានន័យថាអានេះវាជាការល្មើសទៅនឹងច្បាប់អន្តរជាតិរួចបាត់ទៅហើយចូលបើវារុញយើងរុញហើយរុញទៀតរុញឡើងយើងបានន័យថាអស់ជំរឿហើយយើងមិនប្រើសិទ្ធិការពារខ្លួនដើម្បីបូរណភាពទឹកដីប៉ុន្តែបើមើលតាមសារព័ត៌មានថ្ងៃមិញខាងវាក៏មិនតិចដែរក៏ច្រើនដែរទាំងលប៊ូផងទាំងស្លាប់ផងគាត់ថាយើងវាមិនអាចកំណត់នៅតួលេខបានដែរឡងបាទហើយបើមែនទេទៅសូម្បីតែមេតបមេបញ្ជាការវាក៏ស្លាប់ដែរចូលវាទៅទប់ឲ្យជួបជាមួយនឹង BM21 សម្ដេចពុកបញ្ជាឲ្យគ្រប់សមរភូមិទាំងអស់ប្រុងជើងកាងដើម្បីការពារបូរណភាពទឹកដីក្នុងសិទ្ធិយើងការពារខ្លួនពីការឈ្លានពានពួកវាលើសបន្ទាត់ក្រហមអីហ្នឹងអញ្ចឹងគ្រាន់តែប្រតិបត្តិការ BM21 មកសមបាញ់បោចបានថាបាញ់ស្រោចទៅលើទីតាំងវាប្រហែលកន្លែងហ្នឹងគាត់ថាខ្មោចអានឹងអ្នករបួសគឺមិនក្រោមបើតាមពូមើលព័ត៌មានប្រហែលជាមិនក្រោម500នាក់ទេមើលទៅបើគាត់របួសអានេះយើងគិតមធ្យមហើយកលេចមកមើលបងប្អូនដែលត្រូវជំលះពីកន្លែងដែលគ្រោះថ្នាក់មកកាន់កន្លែងសុវត្ថិភាពឥឡូវនេះគឺមានឡើងបានតែចំនួននោះគឺកើនដល់10000គ្រួសារហើយអញ្ចឹងខាងព្រះវិហារខាងឧត្តរមានជ័យខាងសៀមរាបអញ្ចឹងបងប្អូនដែលចង់ជួយទៅគោលដៅណាក៏បានដូចគ្នាពូបានដាក់ QR code ហើយបងប្អូនដែលបាញ់ចូល QR code ពូមុននឹងបាញ់យើងមើលឈ្មោះឲ្យច្បាស់ផងចេញចក់ពូមានកង ABA តែមួយហ្នឹងទេហើយពូដូចពូនិយាយចឹងថាពូនឹងមិនឲ្យបាត់សំបីតែមួយសេនហ្មងសំបីតែមួយសេនលុយខ្មែរក៏ដោយលុយដុល្លារក៏ដោយហើយចាំមើលពូសរុបមើលបានប្រហែលហើយពូមិនរំពឹងថាអូទៅតែបានច្រើនបានពូយកទៅជួយអត់ទេបានបណ្ណាពូជាមួយក្មេងៗក្រុមការងារជាមួយពូភ្លាវហើយមានបងប្អូនយើងដូចថ្ងៃមិញឃើញអាពៅហេគេវិនបានចូលបាន150ហើយទឹកភ្លៀង500ហើយប្រូតារាម្ចាស់ក្រាស់ឡាន Dream Car នឹង500ដុល្លារដែរអញ្ចឹងបងប្អូនយើងគាត់បាញ់មកបន្តបន្តបន្តហើយនេះគឺជាទឹកចិត្តព ពូមានតែម្រាមដៃ10ឯងនិយាយមែនអរគុណអរគុណមែនតើហើយមែនតើទៅសំបីតែក្មួយក្មួយអ៊ំពូមិញខ្លះគាត់អត់មានលទ្ធភាពទេសំបីតែ10សេនក៏គាត់បាញ់ដែរប៉ុន្តែនេះគឺជាការរួមចំណែកដ៏ធំមួយ បាទ ក្នុងនាមខ្មែរស្រឡាញ់ខ្មែរព្រោះកំឡុងពេលនេះយើងកុំទៅរំពឹងឯណាអន្តរជាតិរំពឹងឯណាជួយយើងវាគ្មានទេបើយើងមិនខ្លាំងវាគ្មានអ្នកណាមកជួយយើងទេបើទោះតែខ្លួនឯងខ្លាំងសិនអានេះមកគេជួយយើងកើតហើយយើងកុំរំពឹងទៅលើច្បាប់អន្តរជាតិវាទោះតែខ្លួនយើងទប់ខ្លួនឯងបានយើងការពារខ្លួនឯងបានសិនអានេះបានច្បាប់អន្តរជាតិជួយបានជួយតាមក្រោយយើងលើកឧទាហរណ៍ទៅដូចអ៊ុយក្រែនអញ្ចឹង ឥឡូវមានច្បាប់អន្តរជាតិមកពីណាជួយអ៊ុយក្រែនបានរុស្ស៊ីវាយតាមអំពើចិត្ត UN នៅណា NATO នៅណាសហគមន៍អឺរ៉ុបនៅណាអត់មានទេមានតែខ្លួនឯងខ្លាំងទេទើបគេព្រមជួយយើងនេះបងប្អូននៅបន្តបាញ់មកនេះហោហែនេះមួយរៀល10សេន2រៀល3រៀលបាញ់ចាប់ពី1រៀលមកក៏បាញ់5សេនដែរ វាស្រួលបោក ស្រួលពូនេះវា estimate វា total ណាបើបាញ់ប្រហែលក៏បាញ់ទៅ ទឹកចិត្ត អាហ្នឹងវាជាទឹកចិត្តហើយព្រោះយើងជួយគ្នាក្នុងពេលហ្នឹងនេះអាក្អូនណានេះអីតូចស្រីនុចនេះ70សេនហឹមពូអរគុណ ខ្ញុំបាញ់ជាប់រហូតអត់អត់នេះ ហឹម សេរី ហើយពូនិយាយរឿងមួយទៀតនិយាយពីលោកពូសំរងស៊ីនោះមិនដឹងថាគាត់លេបថ្នាំខុសឬក៏គាត់បែកគាត់ទៅគួរតែមើលឃើញជាក់ស្ដែងនេះគាត់មិនមែនឈួតទេណាអាសេមវាកំពុងបាញ់នឹងប្រជាពលរដ្ឋវាបាញ់កំតិចទាំងទីប្រជុំជនហើយគាត់នៅទៅប្រកាសឲ្យណាថ្កោលទោសឲ្យណាវាដូចចេញមកវាដូចទៅតឹងទឹះហ្មង ហើយកន្លែងណាដែលថាគាត់ចង់ឲ្យខ្មែររីកចម្រើនកន្លែងណាដែលគាត់ចង់ឃើញអឺស្ថិរភាពសន្តិភាពនៅកម្ពុជា ក្រៅតែពីហឹមមានអញអត់ឯងមានឯងអត់អញក្រៅតែពី អំណាច ហឹមច្បាច់យកនយោបាយអាហ្នឹងគឺជាប្រជាពិធរបស់គាត់ហើយម៉ោងនេះលោកពូកំថាចេញ2ដងទៀតចេញ10ដងទៀតគេជេរ10ដងទៀតហើយបើលោកពូស្នេហាជាលោកពូបិទខមមិនធ្វើអី យ៉ា វាមិនដែលម៉ែអាណាស្អីបកើតរាជរដ្ឋាភិបាលអនឡាញ23តុលាតែខ្លួនឯងអីតែខ្លួនឯងប្រឆាំងក៏វាធ្វើប្រឆាំងឲ្យសមស្របប្រឆាំងតាមអ្វីដែលត្រូវប្រឆាំងដែរ ក្លឹបសាក់ដែរ លោកគ្រូលោកលោកពូមើលកលៈទេសៈផងអូលោកពូមកទៅតឹងទឺអញ្ចឹងបងប្អូនប្រជាពលរដ្ឋ17លាននាក់លោកពូបានជួយស្អីនោះក្រៅតែពីញុះញង់ក្រៅតែពីបំប៉ោងបំផុសព័ត៌មានឲ្យនៅក្នុងប្រទេសគេចលាចលគេវឹកវរណែអ្នកដែលនៅជាប់អ្នកដែលកំពុងតែមិនរត់ចោលនេះសម្ដេចទាំងពីរនេះជាពិសេសសម្ដេចពុកនេះ លោកអត់បានសម្រាកតាំងពីម្សិលមិញផងអានេះខ្ញុំនិយាយតាមការមើលឃើញមកមិនមែនចេញមកវាអាត្មានិយមអត់គុណធម៌ដូចប្រឆាំងយូរយូរទៅប្រឆាំងឈួតលេងដឹងខុសត្រូវអស់ហើយ ចាំថ្ងៃ លោកពូមើលមើលជន់ស្លូត្រង់សូម្បីតែអ្នកបើករថយន្តដឹកបងប្អូនប្រជាពលរដ្ឋពីកន្លែងកំពុងផ្ទុះគ្រាប់ហ្នឹងក៏វាទម្លាក់គ្រាប់យប់មិញស្លាប់ពីរអ្នកថែមទៀតលោកពូមានបានទៅនិយាយឬក៏យកអារូបភាពហ្នឹងទៅប្រាប់អន្តរជាតិអត់ទេនិយាយតែពីរឿងធ្វើម៉េចគឺកេងចំណេញប្រជាប្រិយភាពលោកពូបរាជ័យហើយលោកពូបរាជ័យហើយទឹកមកលោកពូវាលែងប្រៃទៀតហើយតាំងពីមានអ្នកគ្រប់គ្រងរាប់លានអ្នករហូតដល់អស់អ្នកគ្រប់គ្រងលោកពូគិតតែប៉ុណ្្នឹងទៅដឹងហើយវាមិនដែលលើលោកម៉ែណាបង្កើតរដ្ឋាភិបាលអនឡាញបង្កើតក្រុមអនឡាញនាយករដ្ឋមន្ត្រីអនឡាញអើធ្វើតែគ្នាឯងហ្នឹងទៅគេនៅខាងក្នុងឯនេះគេជ្រុះច្បល់គេជួយគ្នាស្រាក់ដៃស្រាក់ជើងតាមលទ្ធភាពឯងនៅពីក្រៅនោះវាគិតតែស្រែកថោកទៀបរលេខដាក់ហ្មងអញ្ចឹងបានបងប្អូនយើងដាក់ម្នាក់មួយម៉ាត់ទៅ ហើយមួយទៀតពូសំណូមពរដល់បងបងបងពូពូតាក់ស៊ីកុំឆ្លៀតអាពេលនឹងកេងចំណេញទៅតម្លើងអាថ្លៃដឹកដឹងថាប្រទេសកំពុងមានសង្គ្រាមហើយរាល់ដងដឹកភ្ញៀវដូចម្នាក់50000ឬ100000ទេថា80000 50000អីចុះឥឡូវនឹងឡើងដល់ប្រហែល ដល់គេថា100ដុល្លារ លេងវាយសិតតែម្នាក់100ដុល្លារអញ្ចឹងមិនងាប់អីទេហើយទាំងយើងទាំងគេមកនេះមកតែខ្លួនទេអត់មានអីទេធ្វើមិនកិច្ចចេញតែកម្អុយវានៅក្នុងអាកន្លែងវាទម្លាក់គ្រាប់នោះហើយបើលេងបងបងពូពូតាក់ស៊ីលេងតម្លើងអាអាថ្លៃតាក់ស៊ីអញ្ចឹងងាប់ហ្មងយើងយ៉ាងហើយណាស់ក៏យើងគិតក៏យើងនេះដែរណាក៏យើង យល់ យល់ថាស្ថានភាពពេលនេះវាយ៉ាងម៉េចហើយបើសិនបើដូចពាក្យចចាមរាំពិតថាអូយកម្នាក់100មែនអាហ្នឹងមិនមែនជាមនុស្សទេវាអត់មានគុណធម៌ទាល់តែសោះមកមែនទេបងឯង បាទទូត្រឹម50ក៏អញ្ចឹងដែរពូណា វាចង់មកន័យថានេះវាឆ្លៀតឱកាសហ៎អឺអានេះវាឆ្លៀតឱកាស ឆ្លៀតឱកាសជន ឆ្លៀតឱកាសក្នុងកំឡុងពេលដែលស្រុកទេសយើងមានសង្គ្រាមដោយសារការឆ្លៀតពៀនទួយអាថោកទៀបស៊ីមហើយយើងទៅឆ្លៀតរ៉ូស៊ីអីអញ្ចឹងអញ្ចឹងហ្នឹងអានេះបើជាពូវិញណាបងឯងបើពូវិញបើពូមានតាក់ស៊ីមានអីវិញអត់យកលុយសោះហ្មងអឺ ស្ទេពូ ធ្វើម៉េចគឺយើងដឹកបញ្ជូនជំលះពួកគាត់តាមលទ្ធភាពជាក់ស្ដែងដល់ពេលយើងឆ្លៀតគេចំណេញអញ្ចឹងវាអាក្រក់មើលពេកវាអាក្រក់មើលខ្លាំងណាស់អឺបើលេងថាខាងប៉ោយប៉ែតឯណាឡើងដល់300ដុល្លារឡើងអីអញ្ចឹងអាហ្នឹងបើវាជារឿងការពិតវាអាក្រក់ខ្លាំងណាស់វាចង់បានន័យថាវាឆ្លៀតក្នុងពេលដែលកលៈទេសៈស្រុកទេសមានសង្គ្រាមអញ្ចឹងហើយនៅនៅចេះរ៉ូស៊ីអញ្ចឹងបានទៀតអើយ ឆ្លៀតនោះឆ្លៀត មានតាក់ស៊ីគេល្អច្រើនមកកកោកអឺដឹកក៏ដឹកទៅយកក៏យកទៅលុយប៉ុន្តែអាតាមតម្លៃធម្មតាទៅអឺកុំអាពេលដែលមានបញ្ហាអញ្ចឹងហើយលេងទៅជំរិតលេងទៅគីពីពួកគាត់ទៀតធម្មតា60000លេងឡើងទៅ100ធម្មតា80000លេងឡើងទៅគុណ3គុណ4កុំធ្វើបែបហ្នឹងពូបានដាក់ហើយពូបានដាក់ QR code ហើយ QR ពូបោះផ្ទាល់ខ្លួនមកបានប្រមាណអីប្រមាណពូប្រមូលតែញ៉ៃវាយបានប្រុចយកទៅឲ្យពួកគាត់មកហើយពូអត់ចាំយូរអត់ចាំយូរទេ I can't wait ហើយមានអ្នកខ្លះគាត់អត់មានលទ្ធភាពហ៎គាត់ដើរហ្មង បាទបាទ ឥឡូវយើងសាកសម័យមើលទៅអានេះពូមិនចង់និយាយទេសាកសម័យមើលឯងកើតមិនទាន់ទេ17មេសាឆ្នាំ75 អូយ នៅពេលដែលគេជំរាបប្រជាជនចេញពីពីពីភ្នំពេញនេះ បាទ ទៅទីជនបទនេះ មើលគេបាយកា ណា តែតន់ អានឹងសម័យ3ឆ្នាំ8ខែ20ថ្ងៃ បាទ ហើយកើតមិនទាន់ទេបើពូក៏កើតមិនទាន់ដែរ បាទ ហឹម តែឥឡូវយើងយល់ណាពូយើងឃើញយើងឃើញយើងយល់ នឹងហើយឥឡូវនឹងមានបងប្អូនយើងច្រើនណាស់សាលាក្រុងហឹមក៏គៀងគោប្រម៉ែប្រមោថវិកាបងប្អូនអនឡាញហឹមបងប្រុសទីវិចិត្រ creator បងប្រុសហ៊ុនកំជាតិអឺពីណាទៀតអាស្អីអាប្រុសហេវិសាលអាណាអីស្អីទៀតច្រើនណាស់ឲ្យអាហេងកំពុងឲ្យប្រម៉ែប្រមូលនោះសម្ភារៈមានរបស់ញ៉ាំរបស់ហូបអីហ្នឹងមកកកោកអូក្រុមពាក់មីអាពាក់មីចេញទៅបាត់ហើយមកឡានក្រុមទៅបាត់ហើយ តែបាត់ហើយ សិតតែគេជួយទាំងអស់លើកនេះហ៎បើសិនបើម៉ៃសកុនគាត់មិនជួយទៀតណាអ្នកទាំងអស់គ្នាទៅទូទាត់មួយគាត់ចុះ ទៅស្អី ណាហើយជំរឿបើគាត់មិនជួយលើកហ្នឹងទៀតបើគាត់បានតែនិយាយទៀតពូឲ្យជំរឿមាន2ទី1 បងចោ អាទី2អឺដល់អាឡុងគ្រីវិញនិយាយអញ្ចឹងថាគល់ចប់នឹងត្បូងអស័យអឺគល់ គល់អស័យនឹងត្បូងចប់ ចប់ ហឹម ត្បូងអស័យគល់ គល់អស័យគល់ចប់ ពូមិនបងពូគិតតែពូគិតហ្នឹងធ្វើតាមលទ្ធភាពពូអត់ចង់នេះទេអត់ចង់ដាក់ QR code ទេពូទម្លាប់ពូអត់ចង់ រំខានបងប្អូនពូចង់ធ្វើតែក្រុមការងារទេជាមួយអាឡុងចិត្តជាមួយអាភ្លើជាមួយអីមកអាកំហេជាមួយអីនេះតែដល់ពេលពូគិតថាដាក់ទៅនៅក្នុងនាមយើង KSK ណា Yes sir. KSK មកខ្ញុំសែអត់អត់លោកទេ ចុះពូទៅនិយាយតែម្សិលមិញអារឿង SEA Games ហ្នឹងយើងកំពុងតែតានតឹងជាមួយវាហើយតើឲ្យអតពលិកទៅធ្វើអីនោះឥឡូវហ្នឹងសំបីតើនេះអាកីឡាករនេះពាក់អាវដែលមាន ណា Logo logo Nagavel ហ្នឹងក៏វាថា វាចោតប្រកាន់ វាចោតប្រកាន់ដល់ពាក់ព័ន្ធទៅនឹង game ពាក់ព័ន្ធទៅនឹង casino អញ្ចឹងវាធ្វើមិនបានទៅចាប់កំហុសយើង Yes. អញ្ចឹងវាអត់គួរណាស់ដែលត្រូវបញ្ជូនអតពលិកទៅទេទោះបីយើងឈ្នះដោយពូនិយាយម្សិលមិញអញ្ចឹងថាបានមេដាយសម្រិតបានមេដាយមាសក៏វាអត់មានន័យដែរសំខាន់យើងបារម្ភពីសុវត្ថិភាពពួកគាត់ទៀត បាទពូ រឿងនេះសំខាន់ វាមក អត់ទេឥឡូវក្រុមហ៊ុនធំធំគេជួយតាដូចហានុមានប្រហែលហានុមាន ហើយពងត្រៀមពង ពងទ្រីមណាគេអាថេណាផុសមុនហ្នឹងហានុមានគឺតែងតែជួយចំណិច ជួយរហូត អឺហើយវឌ្ឍនៈមួយលានហើយនៅមានទឹកសុទ្ធគ្រឿងឧបភោគបរិភោគផ្សេងផ្សេងទៀតបងប្អូនយើងជួយច្រើន ហាន់ម៉ាន់ឲ្យ11ជួយ11 ហានុមានជួយ100000 បាទ អឺ ឥឡូវពូបានដាក់ហើយណាហើយពូនឹងយកជំនួយអស់ហ្នឹងទៅទៅបកគលផ្ទាល់ដៃដល់បងប្អូនក្មួយក្មួយលោកយាយលោកតានៅកន្លែងដែលពូគាត់ភៀសខ្លួនហ្នឹងប៉ុន្តែទីតាំងគោលដៅពូអត់ទាន់កំណត់ទេចាំមើលឲ្យពូភ្លាវរៀបចំសិនពូពូពូភ្លាវជំនួយការពូអញ្ចឹងពូត្រូវឲ្យគាត់ចាត់ចែង ទីសិក្សា ត្រឹមត្រូវលោកបាន មកដល់ម៉ោងនេះពេលនេះទឹកភ្លៀងមិនឃើញបាញ់លុយទឹកភ្លៀងជួយ500និយាយម្ដងទៀតទឹកភ្លៀង500 តែតើមិនយកកុំ អត់ទាន់បានចូលទេ ទៀតទៀតបងប្រុសខ្ញុំគាត់មិនងាយយល់ពូ ហឹមទៅតម្លៃអាថ្លៃទឹកអូអរ៉ាអញ្ចឹងអញ្ចឹងមកអញ្ចឹងបានថាបងប្អូនយើងស្រឡាញ់គ្នាណាស់ខ្មែរយើងរួបរวมគ្នាណាស់ប៉ុន្តែអាខ្លះអ្នកនៅខាងក្រៅស្រឡាញ់ដែរប៉ុន្តែមិនមែនឆ្លៀតឱកាសទៅរឿងអាកេងនយោកេងចំណេញរឿងនយោបាយមកធ្វើបាបអញ្ចឹងវាអាក្រក់មកបំផុតបងខ្ញុំឃើញបងបងកងតបផុសសុំស្បៀងជាអំបុកសំពូជួយជាអំបុកផងឬពូភ្លាវប្រាប់តែរឿងអំបុកហ្នឹងអំបុកនេះនៅខាងសានកោសម្បូរ សម្បូរ សានកោសានកោខេត្តកំពង់ធំសម្បូរអំបុកហ្នឹងឆ្វេងដៃស្ដាំដៃសុទ្ធតែអំបុកហ្មងចាំមើលពូទៅសិនចាំមើលគីឡូបានចូលទិញបានខ្លះយកទៅផ្ញើពួកគាត់អំបុកគាត់ថាអំបុកវាវាបានដូចញ៉ាំលេងទេអំបុកហ្នឹង តែវាស្ងួតណាពូ អំបុកវាស្ងួតវាស្រួយអំបុកហ្នឹងវាបានតែញ៉ាំមួយទឹកដូងញ៉ាំមួយចេកហឹមប៉ុន្តែចាំមើលពូពូនេះពូនឹងលៃលោកទិញតាមជាក់ស្ដែងយើងកំពុងតែមើលយើងកំពុងតែកាន់ទូរស័ព្ទចុចប៉ុន្តែពូពូបងបងដែលកំពុងតែឈរជើងនៅសមរភូមិគ្រាប់នៅតែហោះកាត់ក្បាលនៅឡើយណាពេលនេះម៉ោងនេះ បាទ បាទ វូទៅវូមកវូទៅវូមកនេះណាប្រាសាទតាកបីវាទម្លាក់គ្រាប់ឡើងចង់ខ្ទេចអស់ វាយកបានបំផ្លាញមក ដូចពូនិយាយចឹងថាប្រឆាំងប្រឆាំងឲ្យវាត្រូវរឿងឲ្យវាមានមូលហេតុដូចអាចារ្យហ្វីនៅកូរ៉េចឹងវាប្រឆាំងវាប្រឆាំងមែនប៉ុន្តែដល់ពេលឃើញកងទ័ពយើងអងអាចមោះមុតក្លាហានតដៃកំតិចខ្មាំងសត្រូវឈ្លានពានវានិយាយតាមការមើលឃើញ តសាទៅ វាមិនមិនចេះតែវាយវាមិនចេះតែបង្អាប់វាមិនចេះតែបំភ្លើសអូវាខុសពីការពិតដល់ទៅពេលពូសំរៀងស៊ីដល់អត់ទេវាពិបាកដែរគេហៅថាមនុស្សភ្លើជីសេះខ្វាក់ពិបាកនិយាយគ្នាណាមនុស្សភ្លើជីសេះខ្វាក់ អត់ដឹងអត់ដឹងតាណាតណីទេ អឺ ពិបាក control លូ control ក្នុងចិត្តគាត់គឺគាត់បានន័យថាគាត់ធ្វើមិនចង់ឃើញវិនាសកម្មនៅកម្ពុជាចង់ឃើញកម្ពុជានឹងគឺខ្ទេចខ្ទាំដោយសារសង្គ្រាមអានឹងដោយសារមហិច្ឆតាមហិច្ឆតានយោបាយឲ្យវាមួយមួយពីរពីរដោយអាចារ្យហ្វីអាសក់ហមនៅកូរ៉េមកវិញនិយាយមើលត្រូវត្រូវខុសខុសសសខ្មៅខ្មៅមកដោយអាប្រមាណគ្រាប់ដែលពូពូបងបងកងទ័ពយើងដាក់ចំ ឡើងខាង លេនដ្ឋាន ជុំមក អូអានោះ10លើ10ហ្មងអានោះយើងមកនិយាយយើង headshot ហ្មង ចំពីលើឡើងភុតចូលយ អានេះវាដូចចង់ស្មើនឹងគ្រាប់ GBU របស់អាមេរិកទម្លាក់ពីអា B B2 Spirit ណា មកពូ វាដូចត្រូវគោលដៅល្អដល់ហ្នឹងវាដាក់មកគឺគ្មានខុសគោលដៅឯបន្តិចទេ one shot 3គ្រាប់ឯង ដូចជា3 3គ្រាប់ម៉ត់លែវហ្មង ផលរត់សជាងព្រាន អឺ អានេះរត់ក្នុងហ្នឹងងាប់តិច ថ្ងៃខមមិនទៅពួកអាថោកទៀបអាសត្វអាសត្វស៊ីមហឹមអត់ទេឃើញបងប្អូនយើងសរស័កសស្រាំជួយគ្នាច្រើនហើយពាក់ព័ន្ធនឹងអារូបភាពសបាយអីក៏អត់មានដែរអត់មានទេ ដើម្បីរូបតបចល័តអីក៏អត់មាន ហឹម អត់ទេបងប្អូនយើងគាត់និយាយទៅគឺគាត់បានន័យថាគាត់យល់ដឹងច្រើនឥឡូវសូម្បីតែការចល័តទ័ពការដឹកគ្រឿងសព្វាវុធដឹកអីក៏គាត់អត់មានចែកចាយអត់មានបង្ហោះអីដែរអញ្ចឹងការយល់ដឹងក៏យើងគិតពីសុវត្ថិភាពហឹមរបស់កងទ័ពកុំឲ្យសត្រូវចាប់ទីតាំងបានព្រោះសម័យនេះគឺសម័យបច្ចេកវិទ្យាហើយវាបានន័យថាភាគច្រើនវាប្រើដ្រូនដ្រូនហោះពីលើអញ្ចឹងបានយើងប្រយ័ត្នពិសេសបំផុតនោះគឺការចល័តសព្វាវុធផ្សេងផ្សេងៗនឹងដែលគេមិនចង់ឲ្យដឹង តែបងប្អូនយើងគាត់យល់បងប្អូនខ្មែរយើងគាត់យល់ពូដឹងម៉ៃសគុណទៅណាទេមិញឃើញចូលមកមួយផ្លែតនឹងទៅណាបាត់ហើយមិញ ស្ដីគាត់ពេកគាត់លែងហ៊ានស្ដាប់ អើយអាយកុំជេរគាត់ពេកអាវ៉ូវ៉ូនឹងចងកងាប់បាត់នឹងលែមានអាណាទៅទៀតឡើយអត់ទេលើកនេះមានអីមានបងមានបងប្អូនយើងមកកកោកមកវិញមកជួយច្រើនណា បាទ អឺតាជេមសុកថា BM 21នឹងខ្វាក់បាញ់មិនត្រង់ទេមិនមែនទេគាត់ចង់បានន័យថាចេយើងយើងយើងអានេះពូពូមិនច្បាស់ទេពាក់ព័ន្ធទៅនឹងសភាវុធណា បាទ BM 21បានន័យថាវាជាយើងអាចទៅវាជាប្រភេទមីស៊ីលផ្លោង Yes ប៉ុន្តែវាអត់មានគេហៅថា GPS នាំផ្លូវទេ បាទ ហឹមវាមិនដូច PH PHL 0305ទេអាហ្នឹងបានមាន GPS នាំផ្លូវ អាហ្នឹងវារត់តាម អាហ្នឹងគឺបានន័យថាតែយើងកំណត់ក៏ទីតាំងកន្លែងណាជាក់លាក់គឺ វាទៅហ្នឹងហើយ គឺច្បាស់ហើយទៅហ្នឹងហើយប៉ុន្តែបើអាប្រភេទ BM 21នេះគឺជាប្រភេទមីស៊ីលផ្លោងអញ្ចឹងដូចគាត់និយាយអញ្ចឹងថាមីស៊ីលខ្វាក់ប៉ុន្តែអាមីស៊ីលខ្វាក់នេះត្រូវដឹងថាដល់តកណាកសោបបានដូចស្នែងកបីហើយ បាយទៅណាទៅហ្នឹងហើយ អឺអាហ្នឹងដូចទឹកភ្លៀងហើយ ច្រោក យ៉ាងហើយដល់វាខុសដែរវាខុសត្រឹម20ម៉ែត្រ10ម៉ែត្រអីប៉ុន្តែប្រហែល2ថ្ងៃនេះយើងឃើញហីទីតាំងសំខាន់សំខាន់ដូចភ្នំភ្នំទ្របអឺដូចភូមិជោគជ័យព្រៃច័ន្ទអីហ្នឹងឥឡូវហ្នឹងកងទ័ពខ្មែរកាន់កាប់បាន100%ទាំងស្រុងហ្នឹងមិនដោយសារអីមិនដោយសារអធិពលរបស់ BM 21លោកតាជេមសុកគាត់វិភាគវិភាគទៅបើគាត់វិភាគទៅក្នុងបន្ទប់2ម៉ែត្រ4ជ្រុងឲ្យគាត់វិភាគទៅ វាមិនច្បាស់វាមិនប្រកាសថាគាត់វិភាគឯណាត្រូវទាំងទាំងអស់ឯណារឿងលើរឿងលើលោកហ្នឹងបើគាត់ដឹងតាំងពីមโนគមគាត់ដឹងតាំងពីទីតាំងភូមិសាស្ត្រទទួលស្គាល់ថាគាត់អ្នកចេះគាត់អ្នកអ្នកដឹងគាត់អ្នករៀនប៉ុន្តែមិនច្បាស់ថាគាត់វិភាគត្រូវគ្រប់កន្លែងអឺចុះសួរថាបើគាត់វិភាគល្អអញ្ចឹងវាមិនមែនប្រហែលរឿងគេយើងគិតថាជូកលៀង បាទ អឺ ស្ដេចយុទ្ធសាស្ត្រក្រៀមស្ដេច អ្នកទេព តារា នៅគាត់មានពេលខ្លះគាត់វិភាគខុសហើយយកតម្រាំតាជេមសុក គាត់គាត់រាប់ជាជនកពិកពតពូ អេគាត់ក៏អាចថាគឺជាអ្នកបានន័យថាជាអ្នកចេះដឹងមករកគូសំដែរតាជេមសុកព្រោះភាគច្រើនពូតាមដានគាត់គាត់និយាយត្រូវច្រើន បាទ អ្វីដែលគាត់វិភាគ ប៉ុន្តែដោយពូនិយាយចឹងថាអ្នកវិភាគមួយចានទឹកមួយចានគោកដូចគ្នាមិនបែរនៅគ្រប់បញ្ហាដែលគាត់លើកមកវាសុទ្ធតែត្រូវគាត់ពេលខ្លះក៏គាត់ស្មានដូចយើងដែរ បាទ តែគាត់ថាតាក់លហិកដែលគាត់យកមកស្មាននោះគាត់មានអំណាចអំណាង គាត់មាន គាត់យកហេតុផលយកមកថ្លឹងថ្លែងហើយបានគាត់ធ្វើការវិភាគហ្មង គាត់សន្និដ្ឋានតាមក្រោយទៅ ក្នុងចំណោមប្រទេស50ដែលប្រើប្រាស់ BM21 កម្ពុជាយើងជាប់លេខ10កម្ពុជាយើងមានដូចជាប៉ុន្មានដូចជា100 100គ្រឿង ច្រើន ច្រើន ពូគាត់ថាអឺចំណុចពិសេសរបស់តបយើងទៅលើតបវាមានអីខ្លះ ទី1បទពិសោធន៍ បទពិសោធន៍ក្នុងព្រៃ បទពិសោធន៍ទី2យុទ្ធសាស្ត្រ បាទ ហើយតបភាគតបភាគច្រើនដែលមកនឹងសុទ្ធតែក្មេងៗសិក្ខាកាមនេះប៉ុណ្ណអាឡុងគ្រីប៉ុណ្ណអាកំហែងចឹងដូចជាប់កតាបកិច្ចយោធាចឹងរុញឯងមកមករុញឯងមកងាប់មក មុខស្អុយតែ អញ្ចឹងបានថាអាថោកទៀបនាយករដ្ឋមន្ត្រីវាទៅម្ឡើងនេះអាអាទីននេះ ទី ទិន វាអត់មានគិតពីអាយុជីវិតកងទ័ពអាយុជីវិតរបស់ប្រជាពលរដ្ឋទេវាធ្វើមិនគឺចង់បាននាយករដ្ឋមន្ត្រីបានន័យថាចិត្តបោះឆ្នោតហើយតាមការពិតសភាវានេះត្រូវរំលាយខែ12ហ្នឹងប៉ុន្តែដោយសារវាអត់ទាន់ឥឡូវឥឡូវ delay ទៅខែ1វិញ បាទ ព្រោះនៅក្នុងអាណត្តិសភានេះគេរំលាយក្នុងរយៈពេល4ខែដើម្បីរំលាយសភាចេញរំលាយគណៈរដ្ឋមន្ត្រីហ្នឹងអានេះវាសុខចិត្តយកជីវិតរបស់កងទ័ពយកមកបំផ្លាញមកដើម្បីទៅមហិច្ឆតាដើម្បីទៅអំណាចអានឹងទូនាទីនេះអាអាអាទីន អានេះវាកំពុងទៅអាវុធទេរងថ្ងៃ មើលតែអាការទឹកចំនួនមុន យើងអត់ទាន់ប្រើទេ keep silent យើងអត់ទាន់ប្រើដល់ P53 ទេយើងអត់ទាន់ប្រើទេយើងអត់ទាន់ប្រើឥឡូវនេះគឺយើងប្រើតែត្រឹម BM BM21 សិនអា P53 នេះយើងអត់ទាន់ប្រើទេ ដោយសារមិនពូដោយសារយើងវាមិនទាន់ចាំបាច់ប្រើឬមួយក៏យ៉ាងណា វាអត់ទាន់ដល់ពេល អានេះជាយុទ្ធសាស្ត្ររបស់យើង Yes វាអត់ទាន់ដល់ពេល អានឹងហោះដល់បាងកក ដាក់មិនគិតទៅចោលដល់ មិញវា វាអត់ទាន់ដល់ពេល ចង់តែទំនុកទឹកទៅដល់ផង ទេមិនទៅហាមគាត់ទេបងប្អូនយើងគាត់ផឹកក៏ផឹកទៅប៉ុន្តែគាត់ថាគាត់ក៏ដឹងដែរគាត់ក៏មិនហ៊ានទៅផុសទៅបញ្ចេញអីជាលក្ខណៈសបាយនៅលើសសដែរគាត់ផឹកក៏ផឹកទៅយើងមិនតែអាចហាមបានទេទូទាំងប្រទេសហ៎អឺប្រសិនបើដោយការលើកឡើងសារព័ត៌មានថាយើងចាប់បានចំណាប់ខ្មាំងតបស៊ីម80នាក់អាហ្នឹងវាជារឿងល្អបំផុតហើយព្រោះដោយសារអីអានេះយើងទុកជាធ្នូ Yes ជាធ្នូដោះដូរជាមួយនឹងកងទ័ពដែលវាចាប់បាន8 10នាក់ហ្នឹងអញ្ចឹងបើយើងចាប់បានវា80នាក់ហើយយើងទុកដោះដូរចាំមើលមើលចាំមើលការដោះដូរនឹងវាកើតឡើងបានអត់ហើយរូបភាពថ្ងៃមិញនេះកងទ័ពយើងម្នាក់ត្រូវបានវាអាកនេះតែសំណាងដែរទឹកដោះម្ដាយថ្លៃត្រូវបានកងទ័ពយើងរំដោះយកមកវិញទាន់កុំអីពូឃើញរូបភាពនឹងវា ស្លាវ កងទ័ពខ្មែរយើងប្រសិនបើផ្ដាច់គឺផ្ដាច់ហ្មងបានន័យថាបើបាញ់គឺបាញ់ហ្មងអត់អាត្មានិយមអត់សាហាវយកក្នុងនាវាទេ អានេះបានន័យថាវាបើនិយាយពីអាគុណធម៌គឺអត់មានហ្មងវាចាប់អាកកងទ័ពយើងអានេះរឿងពិតហ្មងមួយតែរូបភាពហ្នឹងយើងអាចផុសបានទេដោយសារវាខុសគោលការណ៍របស់ Facebook Yeah. ក្មេងៗពូខេងហើយទានវាក្មេងៗណាស់លមាក់ធ្វើ20ស្ដាងទេយកមកធ្វើកងទ័ពនោះដឹកមកទាំងឡានទាំងឡាននោះមកវិញជិះឡានប៉ុន្តែទៅវិញមិនដឹងជិះស្អីទៅវិញទេ ជីចាន ណា ជីចាន ជិះចានហ្នឹងហើយនេះតាមជាក់ស្ដែងដោយពូនិយាយចឹងពូមាន account ដែលពូដាក់ QR code នៅប៉ុណ្្នឹងទេហើយពូនឹងប្រមូលរយៈពេលមួយថ្ងៃពីរទៀតអញ្ចឹងពូឡើងទៅភ្លាមភ្លាមអរគុណច្រើនដល់បងប្អូនខ្មែរទាំងអស់អរគុណទាំងបងប្អូនខ្មែរក្នុងនិងក្រៅហើយអ្វីដែលយើងរួបរวมគ្នាស្រឡាញ់គ្នាក្នុងក្នុងក្នុងពេលហ្នឹងហើយ